ថ្ងៃហ្នឹងថ្ងៃបួយដល់កនេះអូមកមកហើយនោះ លោកគ្រូលោកគ្រូប៉ែតជួយនេះគេកាត់មកថៅគ្រូអូឈឺនេះ ឈឺអត់ ឈឺ ជុំអត់ថៅនេះអត់ងាប់ទេ អត់អីទេលោកគ្រូប៉ែតអានឹងក្រាបឲ្យដងទេអត់ងាប់ទេលោកគ្រូប៉ែតជួយដកចេញតិចមកចំលោកគ្រូខ្ញុំគេកាប់បាច់ក្បាលយកនេះមកដល់ទៅ ហេនៅឈាមអានឹងវក់បេះដូងដែរ ហេខ្ញុំធ្លាប់ទៅពេទ្យអាប្រដាប់វ៉ាបេះដូងគេដាក់បេះដូងមកយកមករកក្នុងច្រមុះខ្ញុំចឹង អានឹងវក់បេះដូងដែរ អីកាសនឹងកាសស្ដាប់ចម្រៀងទៅមិនបានមកយកមករកក្នុងច្រមុះខ្ញុំចឹង អានឹងនឹកបេះដូង តើដល់ដល់នេះចឹងឃើញអត់ នៅឈាមឈាមចាំតិចវិតដោះមិញហើយ អឺមិនបានពវៀនដោះថ្មិញវិញនេះខ្ញុំបាច់ក្បាលទៅថែមយកក្បាលឡើយកាដកចេញ នៅឈាមចាក់ស្នាស្ពឹកហើយមកចាក់ស្នាមចាក់ស្នាស្ពឹក អឺគ្រូមិនបានមករកក្នុងច្រមុះខ្ញុំវិញចឹង អានឹងឲ្យមានហៅផ្លាប់ អូអាគេបាយក្បាលមិនយកអានឹងមកចាក់រុនច្រមុះខ្ញុំចឹងរុនស្រាប់រុនស្រាប់តែអានឹងរុនច្រមុះតានេះ ឥឡូវឲ្យចាក់អត់ ខ្ញុំអត់ចាក់ខ្ញុំអត់ព្យាបាលមុខលបខ្ញុំតា ចឹងចឹងមកយកទៅឡាកោះសល់ ហាមិនធ្វើកោះខ្យល់ទៀតហើយលោកគ្រូពេទ្យខ្ញុំមកឲ្យលោកគ្រូពេទ្យដកបន្ថយចេញមិនម្ដងចាក់ថ្នាំម្ដងចាក់បេះដូងវាស់បេះដូងម្ដងកោះខ្យល់នេះ ចាក់ខ្យល់បាត់ហើយ យីដូចចម្លែកពេកអី មកដោះអាមកកោះខ្យល់ ងាប់អាមកពេលម្ដងក៏វេទនាមកគាត់ឲ្យដកបន្ថយចេញម្ដងថ្នាំពឹកម្ដងកោះខ្យល់អញវេទនាដកខ្លួនឯងក៏បានដែរយីអូយអូបន្ថយអានេះវយ ហើយឲ្យកោះខ្យល់ហើយ ចុះដល់តាមមកណាមកពេទ្យពេទ្យចាប់កោះខ្យល់ចឹង ជួយវាយអញចឹង ចាំមកលក្រួយតំណតំណឲ្យមនុស្សបាយក្បាលមកចាប់កោះខ្យល់ហេអត់ទេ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 បណ្ឌិតមិនបាទ ធ្វើគេ នេះលោកគ្រូពេទ្យនេះខ្ញុំមកព្យាបាលរបួសរបស់ខ្ញុំគាត់មកដល់ចាប់ខ្ញុំកោះខ្យល់ អាអានឹងមិនពេទ្យណាអានឹងអ្នកឡាយហ្គេមតោះមិនមើលកាសហ្គេមមិញវាវាពាក់ អូអញអញមកអង្គុយនិយាយស្ដាប់ពីឃើញស្នាមមួយថ្ងៃ អាអូននឹងពីមុនឡាយហ្គេមល្បីតែឥឡូវឈួតជ្រូកទេអានឹងហ៎ហើយកាត់ឲ្យបានមកពេទ្យហ្នឹង ខ្ញុំមិញហ្នឹងខ្ញុំមកពេទ្យហ្នឹងគេកាប់ខ្ញុំត្រូវក្បាលហើយដល់ពេលឥឡូវដកបន្ថយចេញបានគ្រាន់វាចុកកចុកដៃចុកជើងនេះដួលម៉ូតូមកញ៉ ប្រូប្រៃមានបញ្ហាចុកកចុកដៃចុកជើងណានេះគេយិនសិនយ៉ាងធាននឹងអាចជួយបានមកចុកកន្លែងណាខ្ញុំបិទឲ្យមើលអូនចេញ នេះចុក នេះអានេះឈួតសោះហ្នឹងមួយថ្ងៃមើលអានេះឈួតតាគេយិនសិនយ៉ាងធានហ្នឹងណាប៉កែណាសម្រាប់អ្នកដែលមានបញ្ហាចុកដៃចុកជើងចុកឆ្កែឈឺស្លាកដៃស្លាកជើងឈឺក្បាលវិលមុខអីត្រូវទាំងអស់ បាទបាទ បងឯងចុកកន្លែងណាបិទកន្លែងហ្នឹងមក បាញ់ជើងកនេះ មកបែកខាងហ្នឹងបែកខាងហ្នឹងចុកកន្លែងហ្នឹងមែននេះអូខេបិទតែប៉ុណ្្នឹងមកគឺថាបានធូរហ្មងបងបិទនេះក្តៅអន់ៗទៅស្រួលនៅហ្មងណាហើយម៉ាក់ប៉ាខ្ញុំចាស់ចាស់ខ្ញុំអាសាទិញឲ្យគាត់មែនតើហើយគាត់ប្រាប់ថាកូនអើយពេលដែលគាត់បានបិទទៅគាត់បានធូរស្បើយច្រើនមែនតើជប់ឡើងគាត់ចុកដៃចុកជើងគាត់គេលក់ទេបន្ទាប់ពីគាត់បានបិទគៀយន្តយ៉ាងធាននឹងមកគឺថាគាត់គេលក់ស្រួលហ្មងគាត់ចាស់ចាស់ណានេះហើយប្រាញ់ទិញជាកាដូជូនឪពុកម្ដាយចាស់ចាស់គាត់ត្រូវដែរនិយាយទៅគាត់ពេញចិត្តហ្មងដោយសារអីចាស់ចាស់គាត់អាសាចុកដៃចុកជើង ហើយចុះបើចង់ទិញទិញតាមរយៈណាវិញបង អូស្រួលទេគេយន្តសិនយ៉ាងធានហ្នឹងណាបើអញអាចរកទិញបានគ្រប់តំណាងចែកចាយទូទាំងប្រទេសហ្មង អូអញ្ចឹងណាបងណាហើយចុះអាអូននេះហ៎បង ហឹមបើអញចុកដៃចុកជើងមករកវិញមិនត្រូវនេះអាអូននេះស្គួតយូរទៅ អូអ្នកឡៃគេទិញកាប់ហើយបង បងប្អូនគួរតែមានកៅអៀយិនសិនយ៉ាងធាទុកក្នុងផ្ទះព្រួយអាចជួយបងប្អូនបានបងប្អូនដែលមានអាការៈដូចជាចុកដៃចុកជើងចុកចង្កេះចុកឆ្អឹងខ្នងកាប់សរសៃគៀបសរសៃហើមសរសៃពតសរសៃចុកសរសៃឈឺក្បាលវិលមុខគ្រុនផ្ដាសាយស្រឿសៃក្នុងខ្លួនបងប្អូនខ្ញុំសូមណែនាំបងប្អូនឲ្យប្រើជាមួយនឹងកៅអៀយិនសិនយ៉ាងធាបងប្អូនអាចរកទិញបានគ្រប់ដេប៉ូតំណាងចែកចាយរបស់ក្រុមហ៊ុនកៅអៀយិនសិនយ៉ាងធាបានទូទាំងប្រទេស។